អាហារូបករណ៍ថ្នាក់ភាសាមួយឆ្នាំនៅខេមអេសៀនសម្រាប់សិស្សបញ្ចប់ថ្នាក់ទី12ក្នុងឆ្នាំ2022និងឆ្នាំ2023វាជាស្ថានអន្តរជាតិខេមអេសៀនប្រកាសផ្តល់អាហារូបករណ៍សិក្សាថ្នាក់ភាសាចិននិងភាសាអង់គ្លេសមួយឆ្នាំសម្រាប់សិស្សដែលត្រូវតើបតែបញ្ចប់ថ្នាក់ទី12ក្នុងឆ្នាំ2022និងឆ្នាំ2023អាហារូបករណ៍ផ្តល់ជូនដល់សិស្សបានប្រឡងថ្នាក់ទី12ទាំងពីរឆ្នាំទូទាំងប្រទេស សនិសិទ្ធដែលស្នើពីអាហារូបករណ៍ត្រូវភ្ជាប់ការសិស្សនឹងលទ្ធផលប្រឡងចេញពីក្រសួងអប់រំនាយពេលទៅចុះឈ្មោះសិក្សា សនិស្សដែលមានចំណាប់អារម្មណ៍ក្នុងការស្នើសុំអាហារូបករណ៍នេះអាចធ្វើការចុះឈ្មោះសិក្សាតាមរយៈដំណนาะភ្ជាប់ផ្សេងៗគ្នានៅតាមទីតាំងគ្រឹះស្ថានដែលមានទីតាំងគ្រឹះស្ថានសិក្សាដែលមានអស័យដ្ឋាននៅអាគារលេខ 18B ផ្លូវ205សង្កាត់ទួលស្វាយប្រៃទីខណ្ឌបឹងកេងកងខណ្ឌតំបន់ភោជនីយដ្ឋានខែថៃអូឡាំពិកសម្រាប់បេក្ខជនដែលស្នើសុំអាហារូបករណ៍សិក្សានៅសាខា271អាចទៅកាន់គ្រឹះស្ថានផ្ទាល់ដែលមានអស័យដ្ឋាននៅអាគារលេខ 80R ផ្លូវ271សង្កាត់ទឹកល្អអ3ខណ្ឌទួលគោកចំងាយប្រហែល100ម៉ែត្រពីវិទ្យាល័យជាស៊ីមសំកីរីឯទីតាំងមួយទៀតគឺមានអាស័យដ្ឋាននៅអាគារលេខ229ផ្លូវ271ភូមិ1សង្កាត់ផ្សារដំទឹកទៅខណ្ឌចំការមនរាជធានីភ្នំពេញបន្តទទួលពាក្យពីថ្ងៃផ្សាយដំណឹងរហូតដល់ថ្ងៃទី31ខែមករាឆ្នាំ2024